យើងចាប់ដានវិជ្ជាបទចម្រៀងសរសើរកើព្រះសម្រាប់នៅពេលនេះគឺយើងរៀបបទលេខទី57សូមបងប្អូនបាល់បាត់លេខទី57សម្រាប់បទលេខទី57នេះគឺបងប្អូនបានរៀនចំនួន2ដងមកហើយអញ្ចឹងលើកនេះគឺជាលើកទី3សង្ឃឹមថាបងប្អូននឹងច្បាស់បន្ថែមទៀតអ្វីដែលយើងវាថាមិនទាន់ច្បាស់ពីមុនអញ្ចឹងថ្ងៃនេះយើងឲ្យកាន់តែច្បាស់បន្ថែមទៀតអញ្ចឹងយើងរៀនបទលេខទី57ជាមួយគ្នាចាំទីមួយស្ដាប់ភ្លេងចាំសាសិនចាំយើងច្រៀងរៀនច្រៀងភ្លេងដូចជាដូរីមីក្រោយអរិច្រៀងដូរីមីដូចជាអសក្រោយអញ្ចឹងទីមួយស្ដាប់ភ្លេងសិនច្រៀងកាន់ឈីឈានលីនេះបងប្អូនមកស្ដាប់ភ្លេងហើយយើងឃើញថាភ្លេងដូចថាសអភ្លេងយើងមើលទៅនៅទីនេះដូចជាមិនសូវមានការដូចថាកន្លែងពិបាកច្រើនទេអញ្ចឹងយើងគន់តែដឹងថាយើងគន់តែចំណាំធ្វើសលេងដូចថាយើងធ្វើសលេងភ្ជាប់ពីសលេងមួយទៅសលេងមួយបើន័យថាសលេងគឺយើងត្រូវដាក់ពីសលេងពោះទៅទៀតហើយកន្លែងខ្លះយើងត្រូវដាក់សលេងដូចថាបងអង្គអញ្ចឹងយើងកុំភ្លេចមើលហើយនៅទីនេះសត្វដូរីមីធម្មតាទេគឺដូរីមីស្តង់ដាធម្មតាបើន័យថាសលេងគឺអត់មានសលេងចោះទេគឺមានតែសលេងដូរីមីយើងជាងធម្មតាហ្នឹងហើយនឹងសលេងខ្ពស់មួយគឺចុចខ្មៅពីលើហ្នឹងគឺតោពីខ្មៅនេះបើន័យថាខ្ពស់អញ្ចឹងយើងបន្ថែមសលេងតោហ្នឹងឲ្យខ្ពស់តែប៉ុណ្ណឹងទេក្រៅហ្នឹងគឺយើងច្រៀងសលេងឡើងចុះធម្មតាឥឡូវយើងរៀនច្រៀងដូរីមីទាំងអស់គ្នាយើងច្រៀងពីរដងគឺយើងច្រៀងចំនួនពីរដងដូរីមីយើងច្រៀងដូរីមីពីរដងមិនឆាងកើភូលៀងឈឹឈីងកានឈីងឈានចោមួយទី3ដូរីមីខ្ញុំចំណាំគូបន្ទាត់ពីលើបានថាយើងច្រៀងចំនួនថាពេលដែលយើងច្រៀងគឺយើងច្រៀងធ្វើសលេង2ហើយចុចពីមុខគឺយើងត្រូវបង្អង់ចំនួនផៃចំនួនដងគឺមានថាយើងរាប់ក្នុងចិត្តយើងដោយសារនៅក្នុងនេះវាដាក់ថាចំនួននៅក្នុងមួយឃ្លាហ្នឹងគឺមួយឃ្លាតូចៗហ្នឹងគឺមាន6ផៃអញ្ចឹងបានន័យថា6ផៃ6លើក4អញ្ចឹងយើងត្រូវការច្រៀងយកតែម្ដងគឺនិយាយថាយើងច្រៀងវាអត់មានប្រអស់យូរទេឥឡូវនេះសូមយើងបន្តការច្រៀងពីរដងទៀតបើមិនឆាងក៏ភូលយ៉ាងឈឺโดเรมี
ឥឡូវនេះយើងមកធ្វើការជ្រៀងអក្សរយកតែម្ដងអញ្ចឹងយើងមកជ្រៀងអក្សរអញ្ចឹងយើងជ្រៀងយើងសុំយើងជ្រៀងទាំងអស់តែម្ដងគឺទាំង4ជូអញ្ចឹងយើងជ្រៀងម្ដងសិនចាំយើងសម្រាប់បន្តិចចាំយើងបន្តការជ្រៀងទៀតអញ្ចឹងយើងជ្រៀងទាំង4ជូប្រមិនឆាងចឹងសូឆាងអ៊ីឈឺទី1បាទខ្ញុំគួរណាគួរតាមីនាព្រះអង្គស្លាប់ជូមកវាព្រះគុណត្រូវបានត្រង់ហើយបានត្រីសង្គ្រោះព្រះអង្គខ្ញុំទី2ថាខ្ញុំធន់ណាស្មងត្រង់គួសមខ្លួនចង់លៀងសានមើលតើមិនសានមានតែឈាមត្រង់លៀងដំមិនសានព្រះអង្គខ្ញុំមកជាទី3បាទខ្ញុំធន់ណាត្រូវអារៀលចង់ក្នុងលំបាកធន់ខ្លាចជាបើបាបត្រង់ប្រស្រីពីមអន្ទោមកព្រមព្រះអង្គខ្ញុំមកទី4បាទខ្ញុំធន់ណាស់នៅបានព្រះគុណសូមបានចាត់ខ្ញុំសូមគ្រូវិញ្ញាណតាមព្រះបន្ទូលនឹងចូលបានចូលព្រះអង្គខ្ញុំមកយើងឃើញថាយើងបានជ្រៀងម្ដងហើយសម្រាប់អសរខ្មែរអញ្ចឹងបទនេះយើងឃើញថាមានការពិបាកជ្រៀងច្រើនទេដោយសារតែគឺល្បឿនគឺយឺតអញ្ចឹងបងប្អូនអាចដូចថាតាមទាន់ហើយយើងគន់តែយើងដូចថាយើងកុំភ្លេចយើងចំណាំកន្លែងណាដូចថាត្រង់ឃ្លាណាខ្លះដែលយើងត្រូវដូចថាធ្វើសម្លេងភ្ជាប់ឃ្លាយើងថាភ្ជាប់យើងធ្វើសម្លេងយើងខ្ពស់ហើយតម្លាក់ទាបយើងមើលដែលមានគូវងកញ្ចក់ពីលើហ្នឹងបានន័យថាយើងដាក់សលេងគឺយើងត្រូវដាក់សលេងខ្ពស់ហើយមកទាបវិញអញ្ចឹងវាមានដូចថាលេខមានសូហើយនឹងដូចថាសូមកដល់រេអញ្ចឹងហើយមានពីសូមកហ្វាហើយក៏មានពីកន្លែងឲ្យភ្ជាប់ពីទាបទៅខ្ពស់ដូចជារេទៅមីអញ្ចឹងបានន័យថាយើងត្រូវសលេងលើកតាមហ្នឹងអញ្ចឹងបើលេខត្រង់ណាដែលដាក់សលេងពីទាបទៅខ្ពស់យើងលើកសលេងតាមហ្នឹងហើយបើសិនកន្លែងណាដែលដាក់សលេងពីខ្ពស់មកទៀតក៏យើងធ្វើតាមនឹងដែរអញ្ចឹងយើងជឿនៅបទនេះគឺយើងត្រូវការដាក់សលេងគឺបែបនេះអញ្ចឹងនេះជាចំណុចដែលយើងត្រូវយកសំខាន់យកទឹកចិត្តទុកដាក់យើងត្រូវចំណាំហើយនឹងចំនួនផៃបងចំនួនដងដែលយើងត្រូវបងអង្គអញ្ចឹងយើងឃើញត្រេថាដូចថាទីណាដែលមានត្រេយើងរាប់ក្នុងចិត្តយើងដូចថានៅទីនេះមានចុចមានត្រេ2ហើយនឹងនៅខាងក្រោមបំផុតហ្នឹងគឺមីហ្នឹងគឺបានន័យថានៅទីនេះគឺ6ផៃសំទោសគឺមានឃើញថាមីមានមីមីហើយចុចត្រេ2ហើយមានមីទៀតអញ្ចឹងយើងទីនេះគឺរៀងបង្អុសរៀងវែងគឺវែងជាងកន្លែងផ្សេងផ្សេងទៀតដោយសារតែចំនួនផៃចំនួនដងគឺវែងគឺប្រើពេលយូរអញ្ចឹងយើងកុំភ្លេចនៅទីនេះចំណាំឥឡូវនេះយើងចាប់ផ្ដើមបន្តការជ្រៀងទៀតយើងជ្រៀងម្ដងទៀតជាងអសរមិនឆាងចឹងសូមិនឆាងអ៊ីឈឺឈីកានឈីឈានចោ
chiếc hạt xoa một đòn tiết. ថាបាបរបស់មនុស្សគឺធ្ងន់ប៉ុន្តែព្រះមានអំណាចគឺព្រះអាចឲ្យបាបរបស់យើងគឺបានស្រាលបានចឹងអាចឲ្យយើងបានទួចផុតពីបាបបានទោសតែយើងនឹងធ្វើតាមព្រះហើយយើងស្ដាប់បង្គាប់ព្រះចឹងយើងនៅទីនេះគឺនិយាយអំពីបាបចឹងឃើញថាបាបនោះគឺបាបអ្វីទៅគឺជាបាបដែលមកពីជីដូនតារបស់យើងដំបូងគឺកំណត់មនុស្សដំបូងដែលបានដែលថាបានធ្វើបាប chẳng hãy bạn thật lẽ bạn nó đòi mà nó chỉ còn cầu chẳng bạn nó tại bạn hốt chẳng nhưng khơi thả bà sân dựng mình bây tế mình mình ở vậy để thả ai chẳng thử ở bạp lúc bạn vì thả bạn liêng ở xa trên thì mà nụ bạn tế chẳng bạp lúc cứ mình thấy bây tế để ai mình làm nát ai thôi bạp lúc bắt chẳng bạn hay ai bạn sẵn cục bạn cứ mình tại bây hôn quật cứ bây hì xu kì mà khuôn bây xâm rạp bắt chẳng mùi nế chúng bạn ổn bản tòa ca chuyên một đoàn tiết dưới chuyên lực trong cáo dưới chuyên một đoàn tiết tại sao bọn đi khai chẳng hay dưới chuyên cứ chập chọc chẳng hay dưới chuyên một đoàn tiết bọn ổn xong cho rung chuyên một đoàn tiết và mình chàng ý chữ chàng chẳng số chi can chinh chiến chố chưa tìm mối bác nhóm buồn ta tu ta mi nia nia hồng sạp tu bác nia nia con trở bàn trông hơn bàn cây trông tu nia hồng nhóm mong ទី 2 បាប ញោម ធួន ណា ស្មោក ក្រោ គូ សំ ខ្លួន ចង់ លៀង សាន ទៅ តែ បន់ សាន មាន តា
3បាទខ្ញុំធន់ណាត្រូវអារៀងចងក្នុងលំបាកច្រើនផ្លាយជាបើបានត្រង់ដងស្នៃពីមិនតបាទខ្ញុំព្រះហងខ្ញុំមកទី4ថាខ្ញុំធន់ណានៅបានព្រះគុណសមបានចាត់ខ្ញុំសង្គ្រោះវិញ្ញាណតាមព្រះបន្ទូលនឹងចូលតាមសូរព្រះអង្គខ្ញុំមកសម្រាប់ការរៀនជំនាញគឺសូមបញ្ចប់ត្រឹមពេលវេលានេះអរគុណព្រះគ្រប់យ៉ាងសូមសាមកាងព្រះលោកនេះសូមបងប្អូនអធិដ្ឋានក្នុងចិត្តទាំងអស់គ្នាឈីងតាជាឈីមតោអាមែនសូមបងប្អូនរកឆ្លងពោពះលិរិយាសាមកាងព្រះទាំងអស់គ្នាហាឡេលូយ៉ា